អង្គហ្នឹងឯងកូនស្រីហើយប្រើណា សូមឲ្យកូនហ្នឹងចេះត្រូវបានជាក់ជុំ ឲ្យចេះគ្នាដល់ចាស់ព្រឹត្តចាស់ព្រៃណាកូនណា ឲ្យម៉ែបាយចាស់ អស្អាតហើយ។ ប៉ុណ្ណេះក៏របស់លោកម្ដាយដែលប្រទានដល់កូនចៅក្នុងន័យបាញ់មិញនេះ គឺថាកូនសុំខមាទោស ក្រែងកូនតូចកូនធំកូនចិត្តកូនឆ្ងាយ មិនបានថែរក្សាម្ដាយទៅដល់យ៉ាងណា ថ្ងៃនេះសុំខមាទោសលោកម្ដាយ កុំប្រកាន់ទោសអូសដំណើរ។ ម្ដាយមិនប្រកាន់ទោសទេ អូសដំណើរអីទេ សូមតែប្រទានពរឲ្យកូនចៅបានសេចក្តីសុខសេចក្តីចម្រើន។ អ្វីដែលខ្ញុំបន្ថែមពីលើពាក្យម្ដាយរបស់យើង ម្ដាយដែលមានអាយុវែងសុខភាពល្អទៅបានហ្នឹង អាស្រ័យកូនកូនទាំងអស់ហ្នឹងចេះសាមគ្គីស្រឡាញ់គ្នាទេណា ចេះសាមគ្គីស្រឡាញ់គ្នា កុំឆ្លោះទាស់តែងគ្នា។ ការចេះសាមគ្គីគ្នា ព្រមព្រៀងគ្នា បងប្អូនតាមលំដាប់ថ្នាក់ហ្នឹងឯង ធ្វើឲ្យម្ដាយនេះសប្បាយចិត្តរស់បានយូរ។ ទីពីរទៀត កូនប្រុសកូនស្រីកណាក៏ដោយ មិនខ្ជិលទៅណា កូនណាទៅជឿម៉ែប្របាក់ចិត្តណា ហើយបើកូនខំប្រឹងប្រែងថែរក្សាស្វះស្វែងរកទ្រព្យសម្បត្តិ ទោះបីកូនមិនជូនម្ដាយឲ្យទៅដោយ ប៉ុន្តែម្ដាយឃើញអនាគតរបស់កូន គាត់សប្បាយចិត្តនឹងរស់នៅបានយូរ។ ហេតុនេះសូមឲ្យកូនកូនទាំងអស់ដែលចង់ឲ្យម្ដាយយើងបានសុខភាពល្អ អាយុយឺនយូរ ទី1 គឺយើងចេះស្រឡាញ់បងប្អូនក្នុងសង្គមគ្រួសារ មិនឆ្លោះប្រកែកគ្នា។ ទី2 ខំប្រឹងរកស៊ីទៅតាមកន្លងផ្លូវសមាអាជីវចិញ្ចឹមជីវិត កុំខ្ជិល។ ហេតុនេះកូនទាំងឡាយបដិញ្ញាតាមពាក្យទាំងអស់ហ្នឹងហើយ សូមកូនកូនចាំទុកថា សុចរិតត្រឹមត្រូវនៅក្នុងខ្លួន ជាទីជ្រកពួនសត្វនិកមរតក ម៉ែឪពលឺសត្រាច់ចោតាមចិត្តជាប់រហូត។ ទ្របតែសំខាន់គឺអវាទអប់រំឲ្យឆ្លាតចិត្តកូនស្លូត មរតកអស់ចាថ